ទូរទស្សនិកជនទីក្រុងនិងទីមេត្រីអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍចុះពិនិត្យដំណើរការសាងសង់អគារពិនិត្យវាកាត់ជំងឺទូទៅនិងសមិទ្ធផលជាច្រើនទៀតនៅក្នុងមន្ទីរពេទ្យបង្អែកជ័យជំនះស្ថិតនៅក្រុងតាខ្មៅខេត្តកណ្ដាលសមិទ្ធផលជាច្រើនទៀតក្នុងមន្ទីរពេទ្យបង្អែកជ័យជំនះស្ថិតនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលនឹងត្រូវបានកសាងឡើងជាបន្តបន្ទាប់នេះបើតាមការលើកឡើងរបស់លោកជំទាវអគ្គញាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបត្ថម្ភកតិបណ្ឌិតសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍដូចនៅពេលនេះអគារពិនិត្យវះកាត់ជំងឺទូទៅដែលមានកម្ពស់5ជាន់បណ្ដោយ40ម៉ែត្រទៅទឹង13ម៉ែត្របាននឹងកំពុងកសាងជារិយរាល់ហើយដើម្បីរួមចំណែកជួយទ្រទ្រង់ក្នុងវិស័យសុខាភិបាលជួយសម្រួលនិងលើកកម្ពស់ដល់ផ្នែកសុខុមាលភាពប្រជាពលរដ្ឋខ្មែរលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបត្ថម្ភកតិបណ្ឌិតសៀងច័ន្ទហេងបានឲ្យដឹងដែរថាអគារពិនិត្យវះកាត់ជំងឺទូទៅដែលកំពុងសាងសង់នៅពេលនេះមានកម្ពស់5ជាន់បណ្ដោយ40ម៉ែត្រទៅទឹង13ម៉ែត្រមានបន្ទប់សម្រាកប្រមាណជាង40បន្ទប់បំពាក់ដោយជណ្ដើរយន្តមានអាហារដ្ឋាននិងសាលប្រជុំដ៏ធំទូលាយនៅជាន់ខាងលើផងដែរលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបត្ថម្ភកតិបណ្ឌិតសៀងច័ន្ទហេងបានបន្តទៀតថាអគារពិនិត្យវះកាត់ជំងឺទូទៅនេះគឺបានជួយសម្រួលដល់ខាងមន្ទីរពេទ្យបង្អែកជ័យជំនះក៏ដូចជាជួយសម្រួលដល់លោកគ្រូអ្នកគ្រូពេទ្យក្នុងការពិនិត្យព្យាបាលជំងឺទូទៅជូនប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាជាពិសេសជួយកាត់បន្ថយទុកលំបាករបស់ប្រជាពលរដ្ឋក្រីក្រតាមដានឲ្យបានល្អល្អន់ថែមទាំងបានចូលរួមក្នុងវិស័យសុខាភិបាលក្នុងការលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋខ្មែរយើងផងដែរសូមបញ្ជាក់ដែរថាក្រៅពីអគារពិនិត្យវះកាត់ជំងឺទូទៅនេះក៏នៅមានសមិទ្ធផលជាច្រើនទៀតក្នុងមន្ទីរពេទ្យបង្អែកជ័យជំនះស្ថិតនៅក្រុងតាខ្មៅខេត្តកណ្ដាលដែលលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបត្ថម្ភកតិបណ្ឌិតសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍគ្រោងនឹងសាងសង់បន្ថែមក្នុងនោះរួមមានអគារសម្ភពស្ត្រីអគារពិនិត្យព្យាបាលជំងឺ2បន្ថែមទៀតជាពិសេសយកចិត្តទុកដាក់ទៅលើការស្ថាបនាកែលម្អសួនច្បាររៀបចំផ្លូវដាំដើមឈើដើម្បីធ្វើយ៉ាងណាឲ្យបរិស្ថាននៅតាមសួនច្បារមានលក្ខណៈល្អប្រសើរនឹងបានសាងសង់ស្ពានអាកាសដើម្បីតភ្ជាប់ពីអាគារមួយទៅអាគារមួយទៀតដើម្បីងាយស្រួលក្នុងការធ្វើដំណើររបស់អ្នកជំងឺផងដែរលើពីនេះទៀតការចំណាយទ្រព្យធនផ្ទាល់ខ្លួនរបស់លោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបត្ថម្ភកតិបណ្ឌិតសៀងច័ន្ទហេងដើម្បីជួយដល់មន្ទីរពេទ្យបង្អែកជ័យជំនះនៅពេលនេះពិតជាមានអត្ថន័យដ៏ធំធេងនិងមិនអាចកាត់ថ្លៃបានជាពិសេសកាន់តែមានតម្លៃទៅទៀតសម្រាប់ប្រជាពលរដ្ឋនិងសង្គមជាតិទាំងមូលក្នុងឱកាសនោះដែរលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនឧបត្ថម្ភកតិបណ្ឌិតសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានឧបត្ថម្ភអំណោយដល់លោកគ្រូអ្នកគ្រូពេទ្យរួមទាំងកម្មករសំណង់ដូចជាក្រណាត់សនិងសៀវភៅមហាសង្ក្រានក្រណាត់អាវប៉ាក់អាវយឺតមួយចំនួននិងបានចែកសម្ភារៈសិក្សាដល់កុមារាកុមារីដែលបានចូលរួមផងដែរ